ថាមពល20000អំពែបង20000អំពែមក Hello ស្តីបងបងអញ្ចឹងថ្ងៃនេះដែរចង់ណែនាំនៅ power bank ប្រភេទជា brand របស់កង Flong ហ្នឹងបងបងអាចមើលបានហើយ power bank នេះដែលទើបតែចេញថ្មីទេបងបងហើយបងបងឃើញរូបរាងតូចស្ដើងហើយស្រាលអញ្ចឹងទេប៉ុន្តែថាមពល20000អំពែបងបង20000អំពែមកបងបងហើយអឺចំពោះកម្លាំងសាកវិញបងបងទីមើលថាម៉ាន100វ៉ាត់បងបងអាចសាករហូតដល់100វ៉ាត់បងបងសាកបានទាំង tablet សាកបានទាំងទូរស័ព្ទអញ្ចឹងអត្ថប្រយោជន៍ច្រើនមែនទែនបងបងអញ្ចឹងបងអាចមើលបានមានរន្ធសម្រាប់សាកពីរគឺ Type C ហើយនិង USB បងបងហើយភ្ជាប់ជាមួយនឹងអេក្រង់ LED សម្រាប់បង្ហាញភាគរយថ្មរបស់ power bank ហ្នឹងនិងកម្លាំងវ៉ាត់ដែលយើងសាកហ្នឹងណាបងបង OK អញ្ចឹងលយមែនទែនបងបងអែមអញ្ចឹងបងបងមានតម្រូវការអាចមករកបាននៅហាង Netly បងបងអឺហើយនិយាយមួយទៀតគឺហាង Netly របស់យើងមានសេវាកម្មដឹកជញ្ជូនណាបងបងអញ្ចឹងបើបងបងដែលគាត់នៅក្នុងក្រុងសិរីភ័ណ្ឌគឺយើងដឹកឲ្យបងបងដល់ផ្ទះបងបងអរគុណច្រើន bye bye.